បាទសូមស្វាគមន៍មកកាន់ Channel Short KR បាទថ្ងៃនេះខ្ញុំបាទសូមនិយាយទាក់ទងទៅនឹងការបង្កើត page នៅក្នុង Facebook បាទទាក់ទងនឹងបងប្អូនដែលអត់ចេះបង្កើត page នៅក្នុង Facebook បាទខ្ញុំនឹងប្រាប់ពីរបៀបក្នុងការបង្កើត page នៅក្នុង Facebook បាទមុននឹងចូលទៅការបង្កើត page សូមបងប្អូនជួយចុច Channel របស់ខ្ញុំបាទម្នាក់មួយផងបាទសូមចុច Subscribe ម្នាក់មួយផងបាទដើម្បីទទួលបាននៅវីដេអូថ្មីទៀតបាទអញ្ចឹងជំហានដំបូងដែលយើងចង់បង្កើត page នៅក្នុង Facebook គឺបងប្អូនត្រូវមាន Facebook បាទអញ្ចឹងតើមាន Facebook បងប្អូនអាចបង្កើត page នៅក្នុង Facebook បានអញ្ចឹងជំហានដំបូងចូលទៅកាន់ Facebook មកបាទចុចទៅកាន់ Facebook បន្ទាប់មកទៀតបងប្អូនចុចមកកាន់កន្លែង profile Facebook យើងមកបងប្អូនឃើញពាក្យមួយគេហៅថា page អញ្ចឹងបងប្អូនចុចពីលើពាក្យ page ហ្នឹងមកបន្ទាប់មកទៀតមានពាក្យgrade បាទ grade សញ្ញាបូកហ្នឹងបងប្អូនចុចពីលើពាក្យ grade ហ្នឹងមកបាទបន្ទាប់មកទៀតget start បាទ get start បងប្អូនចុចពីលើពាក្យ get start មកបាទចុចពាក្យ get start បន្ទាប់មកទៀតគេមានពាក្យឲ្យបងប្អូនរើសអញ្ចឹង page បងប្អូនហ្នឹងគឺនិយាយអំពីអីគឺបងប្អូនអាច search បាននេះដូចថាបងប្អូន search ពាក្យថា sport បាទ sport កីឡាបាទ sport នេះបងប្អូនអាច search បាននេះ sport team sport event បាទអញ្ចឹងយើងអាចដាក់ពាក្យ search ក៏បានដាក់ពាក្យអាក្រមហ្នឹងក៏បានអញ្ចឹងខ្ញុំបាទយកពាក្យថា personal blog ហើយនឹងកាមេរ៉ា photo ហើយនឹងbeauty អញ្ចឹងគេឲ្យរើសតែ3ទេបងប្អូនអញ្ចឹងសម្រាប់ខ្ញុំយកតែ3ទេចុច done បន្ទាប់មកបងប្អូនចុចពាក្យថា next មកបាទ next បន្ទាប់មកគេឲ្យដាក់ឈ្មោះ page អញ្ចឹងបងប្អូនចង់ដាក់ឈ្មោះ page ស្អីគឺស្រេចទៅលើបងប្អូនទេគឺ page name អញ្ចឹងខ្ញុំដាក់ឈ្មោះ page ខ្ញុំហើយសម្រាប់ខ្ញុំគឺដាក់ short KR បាទ short KR ឈ្មោះ page បាទអញ្ចឹងឈ្មោះ page បងប្អូនអាចរកគិតសិនទៅហើយបងប្អូនដាក់ឬក៏បងប្អូនដាក់រួចអាចបដូរបានប៉ុន្តែយើងអាចប្រើរយៈពេលយូរដើម្បីក្រុមហ៊ុនគេដូរឈ្មោះឲ្យយើងបាទអញ្ចឹងខ្ញុំយកពាក្យថា short KR អញ្ចឹងចុចខ្ញុំអាចបដូរបាទបដូរពាក្យពី short KR ខ្ញុំដាក់short KA បាទ short KA អញ្ចឹងបាទ done បន្ទាប់មកមានពាក្យ next មកចប់ next បន្ទាប់ទៀតអញ្ចឹងគេឲ្យដាក់ enter website អញ្ចឹងសម្រាប់ខ្ញុំអត់មាន website អត់ដាក់ website ទេអញ្ចឹងខ្ញុំចុចពាក្យ I don't have a website បាទនេះចុចមក I don't have អញ្ចឹងវាឲ្យយើង next ទៀតចុច next ទៅមកទៀតវាឲ្យយើងដាក់ enter address or city ឲ្យយើងដាក់ស័យដ្ឋានឬក៏ទីក្រុងដែលយើងរស់នៅអញ្ចឹងឧទាហរណ៍ដែលខ្ញុំដាក់ភ្នំពេញភោជនីយភ្នំពេញបាទភ្នំពេញនេះបងប្អូននេះភ្នំផេននេះបងប្អូនច្រឡំបាទនេះភ្នំផេននឹងបងប្អូនចាំដាក់តាមក្រោយក៏បានដែរបាទអញ្ចឹងខ្ញុំចុចពាក្យ I don't want to add address អញ្ចឹងយើងអត់ចង់ដាក់ក៏បានចុចហ្នឹងមកចុចមានពាក្យថា next ដាក់ next ទៀតមកទៅមកទៀតយើងឈានដល់ចូលទៅដល់ដាក់profile ហើយនឹង cover អញ្ចឹងបងប្អូនចុចពីលើ profile add profile មកអញ្ចឹងខ្ញុំបាទដាក់រូបនេះអញ្ចឹងយកពាក្យ use ទៅមក cover អានឹងខ្ញុំឧទាហរណ៍ទេបងប្អូននេះ save អញ្ចឹងបងប្អូនចុច done មកគឺរួចរាល់បាទនេះចុច done មករួចរាល់បាទ first page យើងបានរួចរាល់ហើយអញ្ចឹង next បាទចុច next មកហើយនេះដាក់ invite friend អញ្ចឹង
អានេះដើម្បីយើងចុចទៅ friend យើងឲ្យគេឃើញគេជួយ like តែសម្រាប់ខ្ញុំគឺថយសិនបាទគឺសម្រាប់ខ្ញុំថយគឺមានតែប៉ុណ្្នឹងទេបងប្អូនយើងកើត page បានមួយហើយនេះបងប្អូនហើយតកតងនឹងយើងបង្កើតបានហើយគឺតកតងនឹងគោលការណ៍ page របស់យើងគឺបងប្អូនផុសមានវីដេអូមានអីបងប្អូនផុសដើម្បីឲ្យគ្រប់គោលការណ៍របស់ page យើងសិនមកចឹងអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូមួយនេះបាទសូមអរគុណច្រើន